បាទជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាខ្ញុំបាទប៊ុនថាថ្ងៃនេះមកចែករំលែកបងប្អូននៅចំណេះដឹងថ្មីមួយទៀតទាក់ទងទៅនឹងការផលិតមេជីអរម៉ូនមួយប្រភេទដែលមានគុណភាពខ្ពស់ទៅលើដំណាំរបស់យើងមិនថាដំណាំយកស្លឹកឬផ្លែអ្វីកាន់តែពិសេសមុខងាររបស់វាគឺវាជួយទៅដល់ដំណាំរបស់យើងធ្វើឲ្យដំណាំរបស់យើងមានផ្លែច្រើនរសជាតិឆ្ងាញ់ហើយបងប្អូនដែលចូលចិត្តដាំដំណាំផ្កាឬដំណាំយកស្លឹកយើងអាចប្រើប្រាស់ជីនេះជំនួយនៅក្នុងទឹកក៏បានទៅលើដីលបាយដីដាំរបស់យើងឬយើងអាចស្រោចទៅលើប្រភេទស្លឹកប្រភេទផ្ការបស់យើងក៏បានគឺវាធ្វើឲ្យដំណាំរបស់យើងលូតលាស់ល្អមែនទែនបាទអញ្ចឹងមកមើលនៅធាតុផ្សំវត្ថុធាតុដើមរបស់យើងទាំងអស់គ្នារូបមន្តដែលបងប្អូនបានឃើញនេះគឺយើងប្រើបាទមានពងមាន់បងប្អូនជ្រើសរើសពងមាន់ដែលល្អបាទពងមាន់ស្រែកាន់តែពិសេសវិសាលហើយយើងមានទឹកដោះគោបាទមានទឹកដោះគោធម្មតាទឹកដោះគោជូរហើយនឹងមានស្កររងូហើយយើងមានម៉ាស៊ីនទឹកក្លុកមួយនិងមានមេយ៉ាអ៊ូបងប្អូនឬហៅយ៉ាអ៊ូតែម្ដងអញ្ចឹងសម្រាប់បរិមាណគឺពងមាន់បាទពងមាន់បងប្អូនជ្រើសរើសពងមាន់ស្រែកាន់តែប្រសើរតែពងមាន់ដែលខ្ញុំយកមកប្រើប្រាស់នេះគឺខ្ញុំបានកំងបងប្អូនដែលគាត់អ្នកចិញ្ចឹមហើយជាគាត់ចិញ្ចឹមលក្ខណៈឲ្យស៊ីស្រូវចំណីបែបធម្មជាតិអញ្ចឹងយើងកំងយកពងមាន់ដែលល្អតែម្ដងថ្មីនិយាយទៅថ្មីចំនួន100គ្រាប់បងប្អូនបាទហើយនៅក្នុងវីដេអូហ្នឹងគឺខ្ញុំនឹងលម្អិតពីរបៀបប្រើពីរបៀបផលិតតាំងពីចំណុចចាប់ផ្ដើមរហូតយើងអាចយកទៅប្រើប្រាស់លើដំណាំយើងតែម្ដងអញ្ចឹងបងប្អូនអ៊ំពូមីងដែលកំពុងមើលហ្នឹងចង់ដឹងថាជីនឹងផលិតអីខ្លះខុសពីមេជីពីមុនបងប្អូនអាចមកមើលបានជាប្រភេទមេជីអរម៉ូនអញ្ចឹងការកិនគឺយើងកិនទាំងសបកតែម្ដងពេលយើងកិននៅក្នុងម៉ាស៊ីនមួយនេះគឺវាបានម៉ត់បានល្អអញ្ចឹងបើសិនជាបងប្អូនអត់មានម៉ាស៊ីននេះទេបងប្អូនអាចធ្វើមិនក៏បានដែរក្នុងរូបភាពបែបណាក៏បានដែរឲ្យតែវាបានម៉ត់ល្អបាទនិយាយទៅយើងវាយវាឲ្យម៉ត់តែម្ដងបាទអញ្ចឹងបងប្អូនធ្វើមិនក៏បានដែរបាទបន្ទាប់ពីយើងកិនពងមាន់របស់យើង100គ្រាប់ហើយយើងមានទឹកដោះគោជូរទឹកដោះគោជូរបងប្អូនប្រើក្រុមហ៊ុនណាក៏បានដែរឲ្យតែថ្មីដែលលេនៅល្អហើយនៅមានគុណភាពអញ្ចឹងសម្រាប់ខ្ញុំប្រើហ្នឹងគឺ20កំប៉ុងបងប្អូនបាទ20កំប៉ុងបងប្អូនកត់ទៅរកប៊ិចរកសភៅកត់ទៅបាទបន្ទាប់ពីហ្នឹងយើងដាក់ទឹកដោះគោជូរហើយគឺយើងអាចបន្ថែមនៅស្កររងូនេះគឺបរិមាណខ្ញុំប្រើប្រហែលជា2គីឡូបងប្អូននិយាយទៅ2គីឡូតែម្ដងអញ្ចឹងបងប្អូនអាចកត់បាន2គីឡូហ្នឹងយើងដាក់មួយដំណាក់កាលហ្នឹងដាក់តន់អស់ទេដើម្បីកូរវាសនៅវត្ថុធាតុដើមរបស់យើងហើយសម្រាប់ចាអ៊ូគឺយើងប្រើ4ដបឬ4កំប៉ុងដូចបងប្អូនបានឃើញនេះយើងអាចទិញមកយួរវាហ្នឹងទៅមាន4ដបបងប្អូនអាចទៅរកទិញនៅតាមដេប៉ូលក់លក្ខណៈចាប់ភួយឬអីចឹងទៅសួរគេទៅបាទអញ្ចឹងគឺអ្នកដែលគាត់លក់ការ៉ែមជាច្រើនលក់ការ៉ែមបាទអញ្ចឹង4កំប៉ុងនេះបងប្អូនអាចដាក់មុនក្រោយក៏បានឬមួយដាក់ចូលតាណាគ្នាតែម្ដងយើងដាក់ធាតុផ្សំប្រហែលជា2មុខឬ1មុខអីហ្នឹងយើងកូរម្ដងបងប្អូនបាទការកូរយើងប្រើធុងដែលស្អាតហើយយើងមានសម្រាប់កូរហ្នឹងជាប្រភេទជ័រដូចជាយោអីជាដើមហើយនេះបីជ័យគឺខ្ញុំដាក់មកកញ្ចប់តែម្ដងមកកញ្ចប់នេះដូចជា1គីឡូបាទអញ្ចឹងចង់ប្រាប់បងប្អូនថានេះគឺជារូបមន្តហើយបងប្អូនអាចយកសៀវភៅកត់ឬกระดาษកត់ហើយទុកផលិតដោយខ្លួនឯងបាទសម្រាប់ការកូរវាសនេះគឺប្រើរយៈពេលយូរតាមវីដេអូនេះគឺខ្ញុំកាត់អញ្ចឹងមានន័យថាកូរឲ្យវារលាយដែលយើងគិតថាធាតុផ្សំទាំងអស់ហ្នឹងវាអាចរលាយចូលគ្នាអញ្ចឹងយើងដាក់មួយមុខបន្តទៀតហើយសម្រាប់ទឹកដោះគោឆៅហ្នឹងក៏ខ្ញុំប្រើ20កំប៉ុងដែរបាទអញ្ចឹងខ្ញុំនឹងលម្អិតឬមួយខ្ញុំនឹងដាក់អក្សរនៅខាងលើហ្នឹងដូចបងប្អូនឃើញរូបមន្តដែលខ្ញុំបង្ហាញតែម្ដងបាទអញ្ចឹងខុសត្រូវខ្វះតិចតួចក៏មិនជាបញ្ហាដែរប៉ុន្តែជារូបមន្តហ្នឹងគឺបងប្អូនអាចកត់យកធ្វើជារូបមន្តដើម្បីផលិតតាមខ្ញុំបានបន្ទាប់ពីយើងបានដាក់វត្ថុធាតុផ្សំរបស់យើងទាំងអស់ហ្នឹងហើយយើងត្រូវកូរវាហ្នឹងនៅក្នុងធុងរបស់យើងហ្នឹងបាទធុងស្ពេត្រូក៏បានធុងអីក៏បានដែរដែលបងប្អូនអ៊ំពូមីងមានហើយនេះគឺជាកាកស្កររងូបាទស្កររងូនេះខ្ញុំសូមបញ្ជាក់បងប្អូនអ៊ំពូមីងនៅក្នុងវីដេអូនេះសម្រាប់បងប្អូនអ៊ំពូមីងដែលគាត់ពិបាកក្នុងការរកបាទបងប្អូនអាចរកមើលប្រភពណាដែលគេលក់ច្បាស់លាស់ទៅលើស្កររងូនេះសម្រាប់ខ្ញុំបងប្អូនអាចតំណតំណងមកសួរខ្ញុំបានតាមលេខទូរស័ព្ទរបស់ខ្ញុំ096 857365ប៉ុន្តែសម្រាប់ស្កររងូឥឡូវនេះខ្ញុំអត់ទាន់មានជាលក់ទេប៉ុន្តែបងប្អូនអាចទិញជាប្រភេទមេជីអីបានបាទដែលផលិតរួចជាស្រេច
ហើយនេះគឺជាប្រភេទមេជីវីតាមីនឬយើងអាចប្រើមេជីអរម៉ូនដែលសម្រាប់ហើយក៏បានគឺ1លីត្រកន្លះក៏បាន1លីត្រក៏បានយើងដាក់ហ្នឹងគឺដើម្បីឲ្យវាឆាប់កាច់មេហើយបើបងប្អូនប្រកាសជាសួរហើយដោយសារបងប្អូនខ្លះគាត់មាន EM EHM អីជាដើមគឺប្រភេទមេជី EM ក៏អាចដាក់បានដូចគ្នាបាទនឹងហើយគឺដើម្បីឲ្យជីរបស់យើងបានកាច់បានល្អប៉ុន្តែមេជីដែលខ្ញុំដាក់មិញនេះគឺជាជីដែលផលិតដោយខ្ញុំបាទផ្ទាល់នៅកន្លែងទីតាំងរបស់ខ្ញុំហើយគឺមានគុណភាពដែលយើងអាចដឹងច្បាស់លាស់បាទហើយសម្រាប់ទាំងអស់នេះគឺយើងយកមកច្រកនៅក្នុងដបឬកដុងដោយសារការផលិតរបស់យើងបរិមាណរៀងច្រើនអញ្ចឹងខ្ញុំប្រើធុងបាទ30 លីត្រសម្រាប់ច្រកទុកតែម្ដងបាទហើយខ្ញុំនឹងលម្អិតប្រាប់បងប្អូនថាទុករយៈពេលប្រហែលអ្វីដែលសំខាន់គឺដោយបងប្អូនបានឃើញនេះគឺមានកំទេចឬសបកពងមាត់ដែលយើងបានវាយមកហ្នឹងគឺយើងអត់ចោលទេបងប្អូនយកមកដាក់ក្នុងនឹងទាំងអស់តែម្ដងដើម្បីឲ្យមេជីរបស់យើងហ្នឹងវាកាច់មេអរម៉ូនរបស់យើងហ្នឹងសម្បូរទៅដោយអតិសកុលប្រាណដែលបើនិយាយទៅវាប្រតិកម្មជាមួយនឹងអាស៊ីតនៅក្នុងនឹងតែម្ដងអាស៊ីតវានឹងប្រតិកម្មដើរិចបែបលក្ខណៈធម្មជាតិរបស់វានឹងហើយអញ្ចឹងការរក្សាទុកនៃរបស់ទាំងអស់នេះមានន័យថាជីរបស់យើងដែលយើងបានច្រកទុកហើយហ្នឹងគឺយើងអាចទុកនៅកន្លែងដែលមានពលឺល្មមប៉ុន្តែសីតុណ្ហភាពគឺត្រជាក់ត្រឹម28ទៅ30អីបានហើយកុំឲ្យក្តៅពេកបាទអញ្ចឹងគឺបងប្អូនបានឃើញនេះក្នុងរយៈពេលនេះគឺរយៈពេលមួយយប់បាទមួយយប់ដំបូងហ្នឹងគឺហ្គាសវានៅតិចល្មមទេតែគឺបុកមកខ្លាំងក្នុងដបនេះគឺខ្ញុំចង់បង្ហាញបងប្អូនអ៊ំពូមីងគឺខ្ញុំបានដាក់ទឹកខ្លះដើម្បីចង់បង្ហាញបងប្អូនបើសិនជាបងប្អូនដាក់ទឹកវានឹងអាចប្រតិកម្មខ្លាំងជាងធាតុផ្សំរបស់វាប៉ុន្តែបើសិនជាយើងប្រើនៅក្នុងថ្ងៃទី2មានន័យថាវាកាច់នៅក្នុងថ្ងៃទី2គឺហ្គាសវាកាន់តែខ្លាំងបាទអញ្ចឹងសម្រាប់មេជីវីតាមីននិងមេជីអរម៉ូននេះបើសិនជាបងប្អូនធ្វើនៅក្នុងថ្ងៃទី1ទី2ទី3រហូតដល់មួយសប្តាហ៍បងប្អូនត្រូវតែព្យាយាមមកមើលដបមកមើលកម្របរបស់យើងប្រហើបវាបាទប្រហែលជា15 សេកឬ20 សេកនៃទៅដើម្បីឲ្យវាមានអុកស៊ីហ្សែនចូលហើយយើងគ្របវាចេញវិញទៅគ្របវាចូលវិញទៅបាទពីព្រោះអីហ្គាសវាខ្លាំងដូចបងប្អូនបានឃើញនេះនៅក្នុងវីដេអូនេះខ្ញុំអត់ដឹងថាបងប្អូនមើលឃើញអត់ទេប៉ុន្តែបងប្អូនពេលដែលផលិតខ្លួនឯងដឹងថាជោគជ័យមិនជោគជ័យគឺថ្ងៃទី1ថ្ងៃទី2ហ្នឹងគឺសំខាន់ណាស់គឺយើងអាចឃើញមេកាច់គ្នាតែម្ដងគឺវាបែងចែកខាងលើខាងក្រោមហើយសម្រាប់នៅក្នុងដបធំឬក្នុងធុង30 លីត្រនេះបងប្អូនឃើញមានលក្ខណៈដូចបើបងប្អូនធ្លាប់ធ្វើលក្ខណៈដងប្រេងណាប្រេងដងនឹងមានកាក់ដងអីនៅលើប៉ុន្តែអានេះគឺជាលក្ខណៈកាករបស់វាហ្នឹងគឺវាស្មើនឹងអតិសកុលប្រាណនៅលើខាងលើនៃទឹករបស់វាគឺវាកាច់មេអញ្ចឹងជីនេះយើងប្រើប្រាស់នៅក្នុងរយៈពេល2សប្តាហ៍បើល្អបងប្អូនត្រូវធ្វើឲ្យវាកាច់ទាល់តែវាអស់ហ្គាសបាទឲ្យអស់ហ្គាសឲ្យវាកាច់ទៅជាមេជីដែលវាអស់ហ្គាសហ្នឹងហើយអញ្ចឹងគឺយើងអាចយកមកប្រើប្រាស់ទៅលើដំណាំរបស់យើងបានហើយក្នុងរូបភាពនេះក្នុងវីដេអូនេះគឺខ្ញុំបានប្រើចង់បង្ហាញបងប្អូនថានេះគឺជារបៀបដាំលក្ខណៈដោយយើងប្រើទឹកនៅខាងក្រោមយើងអាចប្រើជីដោយមកកម្របហ្នឹងយើងអាចដាក់បន្តិចបញ្ឆោតក្នុងទឹកហ្នឹងដើម្បីឲ្យវាមានជីវជាតិកុំដាក់ច្រើនពេកយើងមានប្រើពីរប្រភេទនៅក្នុងហ្នឹងគឺមានមេជីវីតាមីនមេជីអរម៉ូនដែលយើងផលិតមុនហ្នឹងបាទអញ្ចឹងមេជីអរម៉ូនដែលខ្ញុំមានគឺខ្ញុំមានច្រើនប្រភេទសម្រាប់ផ្គត់ផ្គង់ទៅដល់បងប្អូនដែរនិយាយទៅបងប្អូនណាដែលគាត់អត់មានពេលវេលាដូចជាបងប្អូនអ៊ំពូមីងដែលគាត់មានការរវល់ដូចជាការលក្ខណៈជាការរស់ស៊ីគាត់លក់ដូរអីអញ្ចឹងទៅគាត់មានពេលផលិតទេគាត់អាចរត់ទិញពីខាងខ្ញុំបានដែរបងប្អូនអាចតំណតាមលេខទូរស័ព្ទរបស់ខ្ញុំ096 85 730 65លេខនេះក៏ជាលេខ Telegram ផងដែរបងប្អូនអាច add តាម Telegram ដើម្បីជជែកសួរនាំតាមនឹងបានអញ្ចឹងអ្វីដែលខ្ញុំចង់មកបង្ហាញបងប្អូនហ្នឹងគឺជាវិធីសាស្ត្រក្នុងការផលិតមេជីអរម៉ូនមួយប្រភេទនេះហើយអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនហ្វាមធំកសិដ្ឋានធំមិនថានៅអាស៊ីឬនៅតំបន់ផ្សេងនៅប្រទេសជប៉ុនកូរ៉េទេក៏គេប្រើមេជីប្រភេទនេះច្រើនដែរបាទគាត់ថារូបមន្តវាមិនដូចគ្នាទាំងស្រុងទេវាអាចការប្រែប្រួលឬវត្ថុធាតុដើមដែលគេសម្បូរហ្នឹងយកមកផលិតបាទអញ្ចឹងអ្វីដែលខ្ញុំបានអនុវត្តទៅដំណាំរបស់ខ្ញុំលូតលាស់បានល្អគឺរូបមន្តនេះខ្ញុំចងក្រងខ្លះខ្ញុំស្រាវជ្រាវខ្លួនឯងបន្ថែមនិងអនុវត្តខ្លួនឯងច្រើនឆ្នាំគិតថាវាល្អខ្ញុំចែកម្លែកទៅដល់បងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទអញ្ចឹងដូចបងប្អូនបានឃើញខ្ញុំដាំដំណាំរកដងមកអញ្ចឹងគឺខ្ញុំមិនមែនប្រើជីមួយប្រភេទទេគឺយើងប្រើឆ្លាស់បែបលក្ខណៈធម្មជាតិរបស់យើងដែលយើងអាចផលិតបានហើយយើងអាចចែករំលែកដល់បងប្អូនអ៊ំពូមីងជាចំណេះដឹងទាំងអស់គ្នាអ្វីដែលបងប្អូនបានឃើញនេះគឺយើងអាចលាយទឹកឲ្យវាតំណក់
tọ tam tắc năng ban dương soi to có ban hơi mê chi ọp môn ní cứ dương ạch mạnh từ lửa slug rồi môi dương pra đội bóng ôn ban khơi ní cứ dương đam bậc hết space cái đầu mà space cái đầu ní space cái đầu post file thiệt chẳng bóng ôn tràn tại khơi video nhóm vừa lẹ khả năng đo từ lừa cả đam lẹ khả năng cru sa tràn đời xa ở đây để nhóm lừa thực chất trong miền này tha bóng ôn này quát là vốn á quát stress có quát miền sun mình lái hay miền p đại quát mò rùm miền đây thà bóng bật stress quát đời ca đam nằm bờ phong này đôi mình ban từ trên từ cao đôi chia chấm này p về lia môi chuẩn nuốn đại kết tha từ bóng bật stress tại vì từ vừa ở dương tàn tầng mình và tay bờ dương miền sun mình lái đó là o môi hơi dương ai thay toam víaខ្ញុំជួយចាក់បងប្អូនថានឹងមានអារម្មណ៍ថាតានតឹងវានឹងធូរស្រាលបាទអានេះជាអ្វីដែលខ្ញុំអាចចែកម្លែកដល់បងប្អូនបានអញ្ចឹងអ្នកដែលគាត់ចូលចិត្តស្រឡាញ់ការតាមដានវីដេអូរបស់ខ្ញុំប្រកាសគាត់យល់ហើយនៃអ្វីដែលខ្ញុំកំពុងតែធ្វើហើយសង្ឃឹមថាបងប្អូននឹងជួយគាំទ្រនៅ page រៀនដើមហើយជួយចែករំលែកវីដេអូដែលខ្ញុំបានធ្វើចែកជូនបងប្អូនអ៊ំពូមីងទាំងអស់គ្នាដើម្បីលើកទឹកចិត្តដែលយើងដែលខ្ញុំជាយុវជនខ្មែរមួយដែលផលិតវីដេអូចែកជូនបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែរឲ្យបន្តដំណើរធ្វើការងារនេះបាទអញ្ចឹងនេះគឺជាមេជីវីតាមីនមេជីអរម៉ូនដែលយើងអាចលាយយកមកបាញ់យើងប្រើដបឬយើងប្រើធុងធំក៏បានដែរហើយជាពិសេសបងប្អូនដែលដាំដំណាំហូបផ្លែធំធំក៏គាត់អាចរកទិញពីខាងខ្ញុំក៏បានរៀនផលិតបែបដែលខ្ញុំបានបង្ហាញបងប្អូននេះក៏បានបងប្អូនខ្លះគាត់ធ្វើមិនបានដោយជោគជ័យដោយសារតែសកម្មភាពឬវត្ថុធាតុដើមដែលគាត់ប្រើប្រាស់ឬអ្វីដែលគាត់បានអនុវត្តហ្នឹងមិនបានល្អដូចតែអ្វីដែលខ្ញុំបានចែករំលែកបាទអញ្ចឹងបងប្អូនខ្លះក៏គាត់អត់សូវមានពេលគាត់អាចរកទិញពីខ្ញុំបានអញ្ចឹងការប្រើប្រាស់គឺបងប្អូនអាចលាយបាទមកស្លាបព្រាយើងប្រើខ្នាតស្លាបព្រាក៏បានដបកម្របដបយើងហ្នឹងអា1លីត្រកន្លះមិញក៏បានដែរបាទមកស្លាបព្រាឬមកកម្របដបហ្នឹងយើងលាយទឹកប្រហែលជា5លីត្រ10លីត្របាទយើងអាចស្រោចក៏បានយើងអាចយកទៅបាញ់បាទនៅលើដំណាំរបស់យើងដែលកំពុងតែចេញផ្កាក៏បានឬមួយដំណាំដែលយើងកំពុងតែផ្លែដូចបងប្អូនបានឃើញនេះហើយសុខភាពខ្ញុំអត់សូវល្អប្រហែលទេបងប្អូនសលេងណាអញ្ចឹងអធិស្ឋានផងដោយសារតែខ្ញុំប្រហែលថ្ងៃនេះអត់ចេញវីដេអូដោយសារតែមានបញ្ហាសុខភាពជាពិសេសគឺកំពុងករបស់ខ្ញុំតែម្ដងគឺរលាកបងប្អូនបាទហើយនេះគឺថ្ងៃនេះអត់បានថតសលេងទេអញ្ចឹងរៀងបញ្ចូលក្នុងវីដេអូនឹងបន្តិចឆ្លៀតធ្វើវីដេអូនឹងដើម្បីចែកជូនបងប្អូនព្រោះដាច់វីដេអូថាចេញថ្ងៃ1ឥឡូវដល់ថ្ងៃ2ទី3ទៀតហើយអញ្ចឹងនេះគឺជាពេញប៉ោះដែលខ្ញុំបានដាំហើយដាំនៅកន្លែងរបស់យើងផ្ទាល់តែម្ដងបាទអញ្ចឹងបងប្អូនអាចសាកល្បងប្រើប្រាស់ហើយផលិតបាននឹងហើយអញ្ចឹងការប្រើប្រាស់ហ្នឹងគឺយើងអាចលាយមេវីតាមីនមេអរម៉ូនបើបងប្អូនផលិតឲ្យបានជាឈុតគឺមានថ្នាំពុលបដិញសត្វល្អិតមួយទៀតបាទដើម្បីឲ្យដំណាំរបស់យើងល្អហើយការបាញ់ការប្រើប្រាស់គឺมันពិបាកទេគឺយើងអាចលាយដូចខ្ញុំបានប្រាប់មិញអញ្ចឹងមកកម្របដបហ្នឹងមានមេវីតាមីនមេអរម៉ូនហើយវីដេអូខ្ញុំចេញឲ្យអស់ហើយប៉ុន្តែដូចបងប្អូនដែលគាត់មិនទាន់យល់ឬគាត់ផលិតទៅមិនបានជោគជ័យក៏បងប្អូនអាចរត់ទិញពីខាងខ្ញុំក៏បានឬបងប្អូនអាចសួរនាំតាម Telegram ក៏បានដំណាំយើងដែលដាំភាគច្រើនមកទេសពេញប៉ោះត្រប់អីដែលអត់សូវកាន់ផ្លែបងប្អូនអាចប្រើមេអរម៉ូននេះដែលល្អហើយក៏វាល្អខ្លាំងទៀតផងហើយបើនិយាយទៅតម្លៃវាក៏ថ្លៃផងដែរបើសិនជាការផលិតរបស់យើងចំណាយទុនឬវត្ថុធាតុដើមរៀងច្រើនដែរបងប្អូនបាទហើយយើងបាញ់ទៅលើការបដោះកូនណាកូនបន្លែគឺមានប្រសិទ្ធភាពណាស់ដោយបងប្អូនបានឃើញនេះបាទកូនស្ពៃកូនសាឡាត់កូនដំណាំផ្សេងកូនត្រប់កូនម្ទេសអីហ្នឹងដែលវាទៅតែដោះមកឬមួយក្របពូជយើងទៅព្រុសហ្នឹងដើម្បីឲ្យវាចាប់រឹសហើយវាជាសារធាតុចិញ្ចឹមមួយដែលល្អដំណាំផ្កាគឺកាន់តែពិសេសទៀតហើយបាទដំណាំផ្កាហ្នឹងមិនថាផ្កាប្រភេទណាឲ្យតែបងប្អូនចូលចិត្តស្រឡាញ់ការដាំផ្កាបងប្អូនអាចផលិតឬបងប្អូនអាចប្រើប្រាស់ប្រភេទជីនេះបានហើយខ្ញុំក៏លើកទឹកចិត្តបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលអាចមានវត្ថុធាតុដើមទាំងអស់នេះងាយស្រួលនឹងរកហើយបងប្អូនអាចផលិតបានហើយបើសិនជាបងប្អូនត្រូវការមេជីមេវីតាមីនមេអរម៉ូនថ្នាំពុលបដិញសត្វល្អិតហើយចង់ឲ្យការផលិតបងប្អូនបានល្អបងប្អូនត្រូវតែមានមេជីហ្នឹងដើម្បីបំបែកមេជីដែលបងប្អូនបានផលិតអានោះគឺវាអាចនឹងថាភាគរយនៃការផលិតហ្នឹងគឺវាបានខ្ពស់ល្អហើយបងប្អូនក៏អាចគ្រប់គ្រងក្នុងផលិតផលដែលខ្ញុំបានផលិតរួចជាស្រេចគេហៅថាផលិតផលសម្រាប់នឹងបងប្អូនអាចរក
ត់ទិញពីខាងខ្ញុំបានផងដែរអញ្ចឹងសម្រាប់វីដេអូនេះរៀងវែងបន្តិចដែរហើយអរគុណបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលបានតាមដានវីដេអូនេះរហូតពីដើមរហូតមកដល់ចប់បាទហើយសង្ឃឹមថាបងប្អូនមិនធុញទេដែលវីដេអូខ្ញុំចេញទៅរៀងវែងបន្តិចដោយសារតែវីដេអូមួយចំនួនដែលខ្ញុំចេញវាច្រើនខ្ញុំចង់លំអិតចែកជូនបងប្អូនហើយនៅតែបងប្អូនខ្លះក៏គាត់នៅតែមិនសូវយល់ដែរអញ្ចឹងមានតែបងប្អូនតំណមកតាមលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់តែម្ដងបងប្អូនមិនបាច់ឆាតចូលនៅក្នុង page រៀនណាមទេដោយសារតែអត់មានខ្ញុំបានឆ្លើយតបទេបងប្អូនតែបើបងប្អូនតាក់ទងមកតាម Telegram គឺខ្ញុំឆ្លើយតបបងប្អូនភ្លាមបាទខ្ញុំនឹងខ្ញុំនឹងឆ្លើយតបបាទដោយសារ page ក៏មានបងប្អូនគាត់ឆាតចូលច្រើនអញ្ចឹងគឺយើងអត់បាន reply បាទយើងផ្ចាស់សារជូនទៅដល់គាត់វិញជាពិសេសបងប្អូនអ៊ំពូមីងដែលគាត់ជាម្ចាស់ចំការឬលក្ខណៈគ្រួសារដាំលក្ខណៈគ្រួសារដែលគាត់ចង់បានជីអីក៏គាត់អាចតំណបានដែរអញ្ចឹងពីវីដេអូខ្ញុំមួយផលិតឡើងឥឡូវនេះគឺមានផលិតផលដើម្បីដាក់លក់ឲ្យបងប្អូនហ្នឹងមិនមែនចំណេញទៅមានបានអីច្រើនទេបងប្អូនដោយសារបងប្អូនអ៊ំពូមីងគាត់អ្នកខ្លះហ្នឹងដែលគាត់គ្រប់គ្រង page រៀនដាំ channel រៀនដាំគឺគាត់អត់មានពេលផលិតទេអញ្ចឹងមានតែគាត់ជីវយើងពីមុនយើងអត់ផលិតច្រើនតែឥឡូវនេះខ្ញុំផលិតច្រើនមែនតើបាទច្រើនហើយអាចចែកជូនបងប្អូនអ៊ំពូមីងបានខ្ញុំបាទប៊ុនថាអរគុណសម្រាប់បងប្អូនដែលកំពុងតាមដានវីដេអូមួយនេះ